ចឹងបានយើងហៅថាដេកលក់តែក្នុងភាសាធម៌គេសួរថាពេលដេកយល់សប្តិឈ្មោះថាដេកលក់អត់អញ្ចឹងចម្លើយលោកឆ្លើយថាលក់ក៏មិនមែនមិនលក់ក៏មិនមែនបើមិនលក់មានតែភ្ញាក់តែវាអត់ភ្ញាក់ទេហ្នឹងហើយអញ្ចឹងបានលោកថាលក់ក៏មិនមែនមិនលក់ក៏មិនមែនវាពាក់កណ្ដាលពាក់កណ្ដាលអានឹងហៅថាសុបនមโนទ្វេរវិថីវិថីធម្មតាវាមាន6ណាអឺចក្ខុទ្វេរវិថីសោតទ្វេរវិថីឃានជីវហាកាយហើយនឹងមโนទ្វេរវិថីអញ្ចឹងនៅពេលដែលដេកលក់ឲ្យយើសពហ្នឹងចិត្តហ្នឹងប្រព្រឹត្តទៅតាមមโนទ្វេរតែប៉ុណ្ណោះប៉ុន្តែឲ្យឈ្មោះម្យ៉ាងទៀតហៅថាសុបនមโนទ្វេរវិថីបានបានឃើញដូចយើងឃើញនេះឃើញនោះមិនមែនចក្ខុវិញ្ញាណទេក្នុងយសោបហ្នឹងអត់ទេចិត្តហ្នឹងវានិមិត្តឡើងទេវាគ្មានជាស្អីមែនតើនេះតែលក្ខណៈចម្លើយមួយចិត្តក្នុងយសោបដូចចិត្តយើងអត់អាច control អារម្មណ៍ដែលយើងឃើញបានហ្នឹងអត់ទេយល់ថាឃើញខ្លួនយើងនឹងដាក់លក្ខណៈចម្លើយទៅថាត្រូវដោះម៉ែចិត្តធ្លាក់ហើយមិនជាអត់ឈប់អត់ឈប់ដូចដូចល្អិលទៅអាហ្នឹងចិត្តយោសពជាចិត្តមโนទ្វាខ្សោយមែនតែនឹងខ្សោយវាមិនអាចមានកម្លាំងរហូតឲ្យដាច់កម្មបត្តិទោះបីយោសពឃើញសម្លាប់គេយោសពឃើញជេរគេយោសពឃើញទៅមូលបកាច់គេវាអត់អាចជាបច្ច័យឲ្យដាច់ទេវាមានកម្លាំងខ្សោយចឹងបើយើងបជាអត់បានអានេះដូចឡានដាច់ហ្វ្រាំងចឹងណាវាខ្សោយខ្សោយយើងបជាអត់បានទេហើយជួនកាលហោះក៏មានដែរស្មាធ្លាប់ហោះក្នុងយសោប៉ុនធាតពិតវាភាកច្រើនវាកើតមួយចិត្តលវើលវាយហ្មងអានឹងទុនចិត្តនឹងហើយលវើលវាយម្ដងចេះម្ដងចុះម្ដងចេះម្ដងចុះចិត្តនឹងវាកើតដោយហេតុមកពីស្អីបានចិត្តតកអឺយសោហ្នឹងកើតដោយហេតុ4បងកាសទី1មកពីអំណាចចិត្តដែលយើងមិនសូវបានអប់រំល្អចឹងវាឧទ្ធចៈច្រើនល្វើល្វាយច្រើនយើងគិតច្រើនហ្នឹងហើយជួនកាលយើងគិតនិយាយអីពីថ្ងៃអាដិតជាប់ពេកហ្នឹងយកសក់ឃើញហ្នឹងក៏មានដែរដោយសារអំណាចចិត្តហ្នឹងមួយទី2ដោយសុខភាពព្រោះសុខភាពអាត្មាធ្លាប់សឹងទៅកោយដៃហ៎ចឹងយកសក់ឃើញគេមកជន់ដៃទៅយើងថាខ្មោចជន់នេះនឹងឃើញគេមកជន់ដៃងើបអត់រួចប៉ុន្តែពិតយើងដាក់ក្បាលលើដៃយើងវាស្លាក់ខ្យល់នឹងអញ្ចឹងទៅវានាំឲ្យយើងសពដែរអានឹងសមុតឋានពីក្នុងមាន2នឹងមួយរូបមួយចិត្តរូបពាក់ព័ន្ធសុខភាពចិត្តពាក់ព័ន្ធនឹងលវើលវាច្រើនគិតច្រើនហើយ2ទៀតនោះវាពាក់ព័ន្ធនឹងកម្មនិមិត្តកម្មនិមិត្តដូចព្រះអង្គកាលព្រះអង្គប្រតិសន្ធិពមេដាយសពឃើញតែតម្រៃឃើញអីហើយម្យ៉ាងទៀតទេវតានិមិត្តឬអមនុស្សវាអាចឲ្យយើងឃើញបានដូចញោមអាត្មាអីអមនុស្សប្រាប់ឲ្យចាក់ឆ្នោតត្រូវញោមប្រុសកាលហ្នឹងណាឈឺញោមវិសាលឈឺហើយគាត់កំពុងពិបាកចិត្តហ្នឹងនឹងអស់លុយប្រហែលទេគាត់សម្រាប់ពេលថ្ងៃបន្តិចហ្នឹងរឿងលក់បន្តិចមិនលក់បន្តិចស្រាប់តែស
ប្រាប់តតាសក់សមកប្រាប់មកប្រាប់ប្រាប់លេខចំអត់មានប្រាប់ខ្លែងខ្លែងអីប្រាប់លេខមែនតែនហ្មងណាហើយគាត់មិនដឹងថាអាចកកតុយលឹងចាក់មិនទេគាត់អត់ដឹងហើយទៅនឹងក៏មិនមែនទៅរកចាក់កតុយលេខនឹងដែរទៅពេទ្យតាទៅដល់នឹងដូចថាខ្យល់វាមកផាយអាកសែងគាត់ជូតក្បាលគាត់អោនធ្វើកសែងងើបឡើងវិញឃើញកន្លែងចាក់ចណោតបើចឹងទៅក៏អត់ចេះទៀតទៅសួរគេទៅចាក់បន្តិចអត់ហ៊ានចាក់ច្រើនចាក់ទៅស្អែកឡើងមិនដឹងថាទៅផ្ទៀងមិនទៀតដល់ពេលមកដល់កន្លែងហ្នឹងក៏នឹកឃើញប្រាប់ម៉ូតូដបអាអូនជួយទៅផ្ទៀងលេខឆ្នោតតិចមកបើត្រូវឲ្យខ្លះត្រូវមែនទៅត្រូវមែនគាត់សម្រាក់ទៀតគេស្ដីឲ្យគេថាខំតែប្រាប់ចាក់តិចអីតិចគេឲ្យចាក់លេខដដែលហ្នឹងទៅហើយញោមគាត់អត់ចាក់ទៀតខ្លាចវិញ្ញាណគាត់ឈប់ចាក់ហ្នឹងខ្លាចលោកតែញៀនអាជាប់ឆ្នោតហ្នឹងទៅណាញោមតើលុយបានដោយអានឹងក៏អត់ដែរយកទៅចាយធ្វើមាននៅតាំងពីដើមយកទៅបកគេលោកនៅក្នុងពេទ្យហ្នឹងហើយហើយដល់ពេលគេឲ្យចាក់តើក៏អត់ចាក់ប៉ុន្តែគាត់ទៅផ្ទៀងទៀតទៀងទៅចេញអានឹងមែនគេមកស្ដីឲ្យស្ដីឲ្យទៀតហ្នឹងរឹងណាស់មាននេះឲ្យខំប្រាប់ហ្នឹងអានឹងអាចអមនុស្សប្រាប់នឹងបងថ្មក៏ធ្លាប់ដែរបងប្រុសថ្មកាលញោមស្រីឈឺអានឹងតែចូលក្នុងទី4ពួកអមនុស្សពួកទេវតាអីអាចប្រាប់បើវាពួកអ្នកចិត្តល្អវិញប្រាប់ត្រង់យ៉ាងទៅមកប្រាប់ពីយប់ថាឲ្យបងជិះទៅតាមផ្លូវស្ងាត់មួយនឹងទៅរើសបានកំណប់ប្រាប់ចឹងហើយបងក៏ត្រូវខ្លាចទៅតាមនឹងអាដើមឈើធំធំប៉ុន្តែដល់ទៅដល់អាកន្លែងនោះខ្ញុំឈឺនៅពេកកាលនោះទៅដល់ផ្លូវបែកហ្នឹងគាត់គិតថាទៅវៀងនោះឆ្ងាយសូសម្រាប់ចិត្តទៅតាមទៅទៅនោះលត់ម៉ូតូនៅហ្នឹងធ្វើម៉ូតូចុះឡើងចុះឡើងឃើញមកកញ្ចក់នៅហ្នឹងមែនហ្នឹងដល់បានដល់ហ្នឹងហើយធាក់ម៉ូតូឆេះរុយគាត់ដាក់100 100គាត់ភ័យយប់ហ្នឹងប្រាប់ទៀតចៅឯងទៅតាមហ្នឹងទៀតបានទៀតគាត់លែងហ៊ានទៅបណ្ដោយណែជាងកែខ្លាចគេបិឆោតនឹងពូពូអមនុស្សជាងកែមានខូចមានមិនល្អចឹងពាក់ព័ន្ធច្រើនអត់ល្អនឹងអត់ល្អតែកុំចូលមួយពួកនឹងអត់ល្អយើងបើយើងនឹងហើយធំដែរបាទសូមអរគុណទីបាទជួយតិចតាមការដែលខ្ញុំតំណងទូទានតេលេខ8ណាដែលបាទភាកច្រើនវាល្បើល្វេទៅយើងឈឺយើងឈឺអាកម្លាំងយើងវាខ្សោយហ្នឹងហ្នឹងយើងគ្រាន់តែសិក្សាពីប្រភេទរបស់វាប៉ុន្តែយើងមិនអាចយកមកកំណត់ថាពិតជាស្អីដោយខ្លួនយើងយើងពិបាកប៉ុនយ៉ាងណាក៏ដោយ
យល់សប់នៅក្នុងវិន័យព្រះអង្គហៅថាអពោហារិកៈអពោហារិកៈមានន័យថាយកជាការអត់បាននឹងនឹងអពោជឹងភោស្រអោអពោហើយហារិកៈដូចពាក្យមួយទៀតហៅថាទុកជាមោខៈណានឹងមោខៈរឿងប៉ុន្តែពាក្យហ្នឹងព្រះអង្គប្រើផ្សេងប្រើអពោហារិកៈមានដូចមោខៈមោខៈវាដូចអំពើអីនៅមួយគេលើកលែងចោលគេចាត់ទុកជាមោខៈប៉ុន្តែដល់ថាអពោហារិកៈនេះវាមានមែនក៏ប៉ុន្តែទោះយសពឃើញអីយកជាការពិតអត់បានដូចវិខអញ្ចឹងយសពឃើញទៅស្លាប់គេអញ្ចឹងលោកភ័យកាលព្រះអង្គមិនតាន់បញ្យលរឿងហ្នឹងចុះថាបើស្លាប់មនុស្សត្រូវបាត់បរាជិកហើយដល់លោកយសពបរាជិកអះយសពទៅស្លាប់គេហើយបានព្រះអង្គថាយសពបើត្រឹមតែយសពទេវាជាអពោហារិកៈមានតែយកជាការអត់បាននឹងហើយបើលោកយសពកាត់ទោសទៀតចប់អស់លីងនឹងអញ្ចឹងទោះបីយសពឃើញអីក៏ដោយកុំភ័យពេកកុំយកជាការពេកចាត់ទុកត្រឹមតែជាយល់យសពទៅបានសូមមនសការថ្វាយបង្គំព្រះរតនត្រ័យនិងអ្នកមនសការថ្វាយបង្គំលោកម្ចាស់និងមិត្តភ័ក្តិទាំងអស់ដោយសេចក្តីគោរពថាសូមប្រគេនសំណួរលោកម្ចាស់តើពេលដែលយសពហ្នឹងឧបមាបើថាពងយសពហើយដល់ហើយស្លេងស្លាប់ដោយថាស្លាប់អាក្នុងយសពហ្នឹងតើអាចទៅអបាយទេលោកម្ចាស់ទៅយកសពឃើញថាអូសម្លាប់គេឬក៏លួចអីគេអញ្ចឹងហើយយកសពទៅពុកដេកទៅហើយស្លាប់ទៅហើយទៀតទៅអបាយហើយមួយទៀតលោកចាស់តើឧបមារបស់យើងថានៅក្នុងសង្គមឥឡូវគេមានដូចថាចាក់ឆ្នោតឲ្យរង្វាន់ហើយយើងទៅចាក់ឆ្នោតឲ្យរង្វាន់ប៉ុន្តែយើងមិនមែនទៅលេងល្បែងអីទេដូចថាលេងដូចថាគេឲ្យដូចថាសំណាងអញ្ចឹងណាដូចក្នុងសម័យសង្គមឥឡូវមានឆ្នោតអីណារាប់លានអីអញ្ចឹងណាកណ្ណាហើយតើចាក់ហ្នឹងតើលេងអញ្ចឹងតើមានដូចថាក្នុងនៃលោភៈមានទុះអីលោកម្ចាស់ហើយមួយទៀតកណ្ណាចង់សួរថាតើសង្ខារធរហ្នឹងមានន័យថាម្ដេចលោកម្ចាស់កណ្ណាសូមអរគុណសំណួរទី1ឲ្យដឹងច្បាស់ថាវាទៅណាហ្នឹងយើងអត់ដឹងទេអញ្ចឹងណាអញ្ចឹងថ្មលើកវិធ័យចិត្តពេលមុនស្លាប់បន្តិចនេះពេលដែលគៀកនឹងស្លាប់មែនទែនវិធ័យចិត្តយើងខុសពីវិធ័យចិត្តធម្មតាទីហៅថាមនោទ្វាយើងអាចរៀនក្បួនរៀនរូបមន្តបានប៉ុន្តែដល់យើងទៅកំណត់ថាងាប់ទៅណាហ្នឹងយើងមិនដឹង
វិថីចិត្តធម្មតាជីវ័នរត់7គណៈចេះអត់ជប់គូមួយទៀតវិថីចិត្តធម្មតាតាមដែលយើងរស់រាល់ថ្ងៃវារត់មានកម្លាំងវា7គណៈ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 ហ្នឹងជីវ័នដល់សឡប់6គណៈខ្សោយបន្តិចរត់ព្រិតព្រិតត្រឹម6ស្មើនឹងម៉ាស៊ីនក្រងទីបើយើងប្រៀបពីម៉ាស៊ីនអានេះពេលតម្លើងហ្គែខ្លាំងធ្វើឲ្យភ្លើងអំពូលភ្លើងហ្នឹងភ្លឺហើយដល់ពេលសន្លប់យើងឡើងដឹងប៉ិនចិត្តនៅតែដើរណាចិត្តនៅតែដើរដូចម៉ាស៊ីនក្រងទីតែភ្លើងវាឡើងភ្លឺហើយខឹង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 អានេះស្មើមកខឹងចុងក្រោយតើកាលណាធ្លាក់ចុះមកដល់5វាឡើងវិលតទៅទៀតដូចដែលឃើញម៉ាស៊ីនហ្នឹងអាម៉ាស៊ីនកង់យោងណាហ្នឹងហ่ะបើវានៅវិលខឹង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 មានន័យថាអាការយោលរំយោលរបស់វានៅមានកម្លាំងឲ្យមើលទៅមកខឹងទៀតមកខឹងទៀតមកខឹងទៀតហ្នឹងហើយអាហ្នឹងក៏អញ្ចឹងដែរហើយដល់តែអាខឹងចុងក្រោយហ្នឹងវាខឹងអាកង់វិលទៅមុខលែងទៅវិលអញ្ចឹងអស់ហ្នឹងវាអស់កម្លាំងហើយអញ្ចឹងដែលញោមសួរមិញថាចុះបើយសពស្លាប់សសពអីចឹងទៅពេលនោះហើយក៏ស្លាប់ទៅនៅពេលដែលស្លាប់មែនតើហ្នឹងវាអត់ដូចយើងគិតទេវាលែងនៅក្នុងអំណាចរបស់យើងហើយពីព្រោះអីពីព្រោះវាលែងដឹងរឿងអីប្រកាសឯពេលហ្នឹងយើងខ្លាចស្លាប់តែពេលមិនតាន់ចិត្តស្លាប់មែនតើដល់ចិត្តស្លាប់មែនតើលែងខ្លាចពេលដែលចិត្តយើងនៅមានប្រតិកម្មខ្លាំងវានៅមានអា sensitive ខ្លាំងណាជាខ្លាចទៅស្លាប់ហ្នឹងពេលញាតខ្ញុំចិត្តស្លាប់មែនទេឈប់ខ្លាចស្លាប់ជឿអាត្មាចាំពេលហ្នឹងជឿអាត្មាទៅហ្នឹងហើយដែលយើងមានអារម្មណ៍ថាខ្លាចនរកខ្លាចប្រាក់ក៏ខ្លាចនៅពេលដែលយើងគិតនេះដែរហើយតួចិត្តចិត្តស្លាប់ហ្នឹងអស់ឱកាសគិតដែរពេលហ្នឹងវាខ្សោយមែនទេដូចអាម៉ាស៊ីនវាចិត្តអស់ហើយនោះអញ្ចឹងភាពខ្លាចភាពភ័យភាពតក់ស្លុតពេលហ្នឹងក៏លែងមានដែរអត់ទេដែលយើងនៅខ្លាចខ្លាំងមិនតាន់ស្លាប់ទេអានេះក៏មិនយាគេប្រហាគេកាប់គេសម្លាប់ត្រូវក្របបែកអីណានិយាយពីអាឈឺធម្មតាធម្មតាណាពេលនៅភ័យហ្នឹងមិនតាន់អីទេអាហ្នឹងមិនតាន់ស្លាប់ទេប៉ិនដល់ពេលខ្សោយមែនទែនទៅចិត្តហ្នឹងវាអត់មានរន្ធត់អត់មានអីទៀតទេអត់មានអីទៀតទេវាខ្សោយមែនទែនហើយអញ្ចឹងនៅពេលហ្នឹងនៅលើអំណាចកម្មសុទ្ធមែនថាអូឲ្យតែមនុស្សនឹងជួងការគាត់ភ័យគាត់ស្លុតពេលស្លាប់ទៅនរកហ្មងថាអត់ត្រូវទេថាអត់ត្រូវទេពីព្រោះអីពីព្រោះនៅពេលដែលចិត្តស្លាប់មកដល់មែនទេនោះគឺជាវិធ័យចិត្តសុទ្ធអត់មានជាសកម្មភាពអីហ្នឹងហើយស្រេចនៅលើកម្មអីវានិមិត្តឲ្យខើចអញ្ចឹងមិនបាច់ភ័យទេគង់ទៅស្លាប់ទេហ្នឹងហើយអាយលោកយើងកំពុងតែខ្លាចនៅរោគប្រាថ្នាឋានសួគ៌អីហ្នឹងនៅពេលដែលយើងអត់តន់ស្លាប់នេះទេ
ដល់ដល់ពេលហ្នឹងហ្មងអាចិត្តប្រាថ្នាឋានសួគ៌ក៏លែងមានដែរអាចិត្តប្រាថ្នាអីក៏លែងមានដែរអត់ហ្មងហ្នឹងអស់លីងហ្នឹងស្រេចទៅលើនិមិត្តវាមកប្រកាសវិញនេះស្រេចលើនិមិត្តមកប្រកាសវិញឧទាហរណ៍ថាឃើញអីអាចុងក្រោយគេបំផុតហ្នឹងស្រេចលើនិមិត្តវាមកប្រកាសវិញបើឃើញសម្លាប់ឃើញអីនៅពេលហ្នឹងហើយវាអត់ដោបើសិនជាវាមកមកកាត់នឹងស្លាប់ហើយរៀបស្លាប់វាអត់ទៅរៀបស្លាប់អត់ទៅអារម្មណ៍ដោវិញជាងកើតទៅឃើញរឿងល្អវិញល្អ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 ពុបដែលអាចុងក្រោយនេះវាមកចំអារម្មណ៍ល្អទៅកន្លែងល្អណាបើសិនអាចុងក្រោយវិលវិលវិលទៅជួបអារម្មណ៍អាក្រក់ទៅកន្លែងអាក្រក់ប៉ិនយើងកំងអត់បានទេណាចុះចាំចាំសួរបច្ចៈរឿងនឹងមួយចាំបាទផ្លាប់ឬដែលគេថាគេផ្ដាំគេថាដល់ពេលកាត់ចិត្តស្លាប់អញ្ចឹងកុំឲ្យមានអ្នកណាមកចិត្តខ្លួននឹងយំយាយយំចាំដល់បែរគាត់ស្ងប់នឹងអាចអាចល្អដែរនឹងអាចល្អកំណត់នឹងពីព្រោះអីពីព្រោះកាលណាលើមនុស្សនិយាយអ៊ូអែនិយាយតូចសោកអីទៅធ្វើឲ្យចិត្តនឹងវាខ្វល់ប៉ិនដល់ពេលចិត្តស្លាប់មែនទែនលែងឮហើយតែបើសិនជាឲ្យគាត់ព្រួយច្រើនមុនពេលដែលដល់អាកន្លែងខ្សោយមែនទែនហ្នឹងចិត្តហ្នឹងវាអាចជាប់ជាមួយនឹងអានឹងអត់ល្អហ្នឹងហ្នឹងហើយហ្នឹងពេលហ្នឹងបើសិនជាយើងធ្លាប់បប្រតិបត្តិសមាធិអីចឹងយើងសមាធិចិត្តឲ្យសតិយើងយកសតិមកប្រើបែបមិនកុំឲ្យពវៈសង្ខារអាក្រក់ហ្នឹងមកនិយាយរួមបាននេះចឹងនិយាយរួមទៅបើយើងនៅព្រួយរឿងហ្នឹងនៅតែចាពីព្រោះនៅពេលដែលចិត្តស្លាប់មែនទេហ្នឹងអាសមាធិហ្នឹងក៏វាឡើងនៅដែរប៉ុន្តែវាខណៈចេះបើចិត្តវាធ្លាប់ស្ងប់ហ្នឹងធ្លាប់មានសតិធ្លាប់ខ្មាស់បាបធ្លាប់ខ្វើមបាបអញ្ចឹងយើងសន្សំអាសន្តានល្អហ្នឹងវាច្រើនណាដូចអាកង់ដែលគេលក់ក្រែមកៃហ៎ហើយដល់ហើយគឺមានអីមួយទៅផ្ទះមួយវិលមកត្រូវរង្វាន់ណាអញ្ចឹងបើសិនជាអាចន្លោះដែលត្រូវរង្វាន់ហ្នឹងវាច្រើនឱកាសនៃការត្រូវរង្វាន់ហ្នឹងវាច្រើនហ្នឹងហើយអាកុសលចិត្តហ្នឹងវាតិចអាកន្លែងហ្នឹងវាតិចប៉ិនមិនប្រកាសទេហ្នឹងហើយអញ្ចឹងហើយបានឲ្យទៅជាទម្លាប់ឲ្យទៅជារឿយរឿយឲ្យទៅសណ្ដានហ្នឹងឲ្យវាស្អាតនឹងវាឱកាសល្អច្រើនអញ្ចឹងដូចតែយើងរៀនចឹងបើយើងរៀនប៉ាកែឱកាសជាប់ច្រើនតែបើយើងរៀនខ្សោយឱកាសធ្លាក់ច្រើនយេនឹងប៉ិនមិនប្រកាសទេណាប៉ាកែចេញមកអត់ចំចំចំនឹងហ្នឹងហើយនឹងវាអាចធ្លាក់អ្នកធ្វើបន្តធ្លាក់ក៏មានដែរបានបើអ្នកសម្រេចឈានបើអ្នកសម្រេចឈានណាហើយឈាននឹងវាអត់សាបសូន្យចុតិពេលចម្រើនឈានអីចឹងណាអានឹងសុគតិទៀងប្រកបហ្នឹងហើយបើអ្នកសម្រេចឈានប៉ិនខាន់ថាតិចលឺចឹងអូអញទៅរួចឈានហ្នឹងក៏លោកបានឋានសួគ៌ហ្នឹងខុសទៀតណាមានអីទៀតអឺសនួរទី2អីគេមិញអឺឲ្យដាច់សិលអីអត់ទេឲ្យដាច់កម្មបត្តិដាច់សិលអត់ទេក៏ប៉ុន្តែវាជាអកុសលចិត្តព្រោះយើងចង់បានស្រាប់ស្រាប់
ហ្នឹងហើយវាជាប់ជាពាក់លោភៈហ្នឹងឯងហ្នឹងបើបើលោភៈមានអីទៅចាក់អតិចង់បានច្រើនហត់ទឹកសលង្កាសុទ្ធអីហ្នឹងអីមែនទេមិញវាសពហើយហើយនិយាយហើយហ្នឹងបើនិយាយវាចាក់ឆ្នោតប៉ិនអត់ខុសច្បាប់បើបើបើច្បាប់គេបើកឲ្យលេងណានៅអត់ខុសច្បាប់ហើយអត់ខុសសិលក៏ប៉ុន្តែវាជាអកុសលចិត្តហ្នឹងហើយនងហើយនងហើយព្រោះពេលព្រោះពេលចាក់ហ្នឹងវាសម័យឃើញលុយដុំដុំមកឃើញលោសំណាងចុចប៉ះកលឺមកមកលៀនអីទៅហ្នឹងហើយចតៈនេះយើងរស់ធម្មតាជីវ័នយើងរត់7នឹងរហូតដូចម៉ាស៊ីនតម្លើងខ្លាំងអញ្ចឹងណារហូតដល់ដល់ភ្លើងវាភ្លឺដែលមើលម៉ាស៊ីនភ្លើងស្មាធ្លាប់បច្ចេកម៉ាស៊ីនភ្លើងដឹងហើយពេលខឹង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 ហ្នឹងអាអំពូលអត់ភ្លឺទេវាអត់តាន់គ្រប់ជុំវាអាហ្នឹងដូចកន្លែងនេះចឹងនេះនេះដូចកន្លែងសន្លប់នេះចឹងនេះឬក៏ដូចដេកលក់ឈឹងអឺហើយដល់ពេលវាឡើងមកវិថីវិញដោយអានេះ7គណៈ7គណៈហ្នឹងណាហើយដល់ក្រោមក្រងទីទៀតឲ្យលុតហើយអាមុនរលុតមកខឹងហ្នឹងឯងស្មើណា7គណៈអា5គណៈនេះធ្លាក់ដល់ហ្នឹងចប់ហើយយើងធ្លាក់ដល់5ហ្នឹងលែងហ្នឹងឈ្មោះថាចប់ហើយចែកឋានណាក៏ទៅសត្វតែរឿងដែលត្រូវមកដល់ជីវិតយើងមែនទេមែនទេទាំងអស់គ្នានឹងការនៅមួយញោមប្រុសឲ្យទៅទៅគាត់ជូនទៅទេសនាអីហ្នឹងទៅឃើញគេស្លាប់ហ្នឹងដល់ទុងសមួយទៀតហើយគាត់និយាយទៅថាមិនមែនតែគេថ្ងៃណាគង់តែយើងលោកគាត់មែនហ្នឹងហើយដល់ពេលក្រោយមកអាត្មាទៅទៀតឃើញទៀតមែនតែពុកយើងឯងគេដែរបន្តិចតិចអានអ្នកថាហ្នឹងទៅដែរតិចទៀតទៅគេបើកស្ដាប់ខ្មោចលោកគ្រូសានទៅជានិយាយហ្នឹងហើយវាចឹងណាអញ្ចឹងប៉ុន្តែបើអ្នកអត់យល់ធម៌ទេនិយាយរឿងស្លាប់ហ្នឹងគាត់ភ័យទៀតឡើយថាដូចដាស់ហ្នឹងហើយតែមួយតលណាអឺជាក់ស្ដែងខ្លួនញោមតលអឺកំកត់ណាអុកមេអឺបានប្រាប់ញោមថាបើកូនណាស្រឡាញ់គាត់ពេលដែលគាត់មុននឹងគាត់ស្នាក់របស់កូនណាមកយកទៅជិតគាត់គាត់ដឹងណាប្រហែលជិតគាត់អីសោះហើយមួយទៀតគាត់ថាដែលលើគាត់មួយទឹកកគាត់រឹងហ៎ហើយញោមសួរថាទីអីណាថាអូកអីមកយើងខ្នងរឹងកអញ្ចឹងគាត់ថាកុំស្គួតទៅកូនណាចិត្តងប់ហើយគាត់ដឹងខ្លួនគាត់តើគាត់ប្រាប់អញ្ចឹងហើយគាត់ថាមួយពេលដែលគាត់មកសុំកុំអោយយកអាចារ្យណាមកធ្វើគាត់អត់សោះពីព្រោះគាត់ធ្វើខ្លួនគាត់ហើយអស់ហើយគាត់ជាអាចារ្យព្រោះអាចារ្យផ្សេងៗសិតអាចារ្យលាក់លំអស់ប៉ះគាត់អាហ្នឹងក៏ប្រកាន់ដែរមកគិតទៅណែនៅតែប្រកាន់ហ្នឹងកុំអោយប៉ះខ្លាចប្រឡាក់ទៀតខ្មោចអីមកគេឃ្លានណាណែនឹងប្រកាន់ទៀតហ្នឹងឯងណែ
ហ្នឹងហើយអណិតដែរបើនិយាយពីសន្តានល្អពួកគាត់សិតតែមនុស្សល្អបើគាត់ថានៅពេលនោះអាត្មាវាអត់តាន់មានចេះធោះអាអីបយលគាត់បានណាតែបើនិយាយពីសភាពសន្តាននៃមនុស្សល្អគឺគាត់ជាមនុស្សល្អហ្មងកងទាំងពីរហ្នឹងបើថាគាត់ក៏បន់ខ្មោចគេអ្នកក្រនអីគាត់មិនទៅគេមករៀនជួយគាត់តាមហើយហ្មងអោមួយទៀតស្អីគេសង្ខារបស់ចាសង្ខាសង្ខារធរពាក្យហ្នឹងវាមានច្រើនមើលអាត្មាសរសេរវាមានខុសខុសគ្នាច្រើនប៉ុន្តែប្រហែលជាសរសេរមិនអស់ហើយវាមានសង្ខារធរសង្ខាតទេអរេឈប់ហើយយើងហងៃយកធូនហ្នឹងមកបាំងស្គូលទៅទឹះឲ្យខ្មោចខូចធូនព្រះអង្គអស់ហងៃរាល់ការនិយាយរាល់ការសម្ដែងសិតតែឲ្យមនុស្សរស់ស្ដាប់ទាំងអស់ដល់យើងទៅសូដល់ខ្មោចហ្នឹងឲ្យខ្មោចណាចេះស្ដាប់អស់ទៅជីអីហ្នឹងនឹងឲ្យអ្នករស់ស្ដាប់នឹងតាប៉ិនធៀតពិតណាសោតនឹងវាមិនងាយស្ដាប់បានទេញាប់ពេកចុះមែនទេស្ដាប់យល់អត់ស្ដាប់យល់ទៅស្ដាប់ថ្មាថាយូរមិនតាន់បានធ្វើថាមានពេលថ្មាចង់ដាក់មកឈុតថាអាធោបាំងស្គលប៉ិនមិនមែនសោតទេណាគឺយកមកបយលថាបបហេតុកើតមិនគោបំណងព្រះអង្គនិយាយនឹងមិននឹងដើម្បីអីអញ្ចឹងពុទ្ធយកទៅបរៀនអញ្ចឹងតែពុទ្ធមិនដែរយកទៅសូនណាវាអញ្ចឹងតែយើងថាតើយើងយកមក experience ទៅតែយកទៅតែធូនហ្នឹងព្រះអង្គបរៀនមហាកាលមហាកាលប៉ុន្តែពេលតែបរៀនហ្នឹងលោកគិតពិចារណាទៅវាយល់តែត្រឹមសេចក្តីវាមិនតាន់ឃើញមែនតើណាបានលោកទៅពិចារណាសាកសពមហាកាលនោះដល់ពេលយកទៅលោកប្រាប់អ្នកដុតខ្មោចហ្នឹងថាបើមានគេយកសាកសពអីថ្មីមកកុំតាន់អាដុតឲ្យវាខូចទុកឲ្យលោកមើលសាកសពដើម្បីលោកពិចារណាលោកមានទៅខ្លាចអីអ្នកប្រព្រឹត្តធម៌យើងឮតែខ្មោចខ្លាចអីនោះអ្នកប្រព្រឹត្តធម៌ឲ្យដឹងថាមានសពមួយគេទុកចោលអូបានដូចត្រូវលៀបដើម្បីទៅមើលដោះនរាគៈឃើញខ្មោចវាអាក្រក់នោះប៉ិនដល់ពេលខ្មោចនារីក្មេងម្នាក់ហ្នឹងទំស្លាប់ភ្លាមភ្លាមបើខ្វាំងមកលោកថាអូមកើតហើយវានៅស្អាតអញ្ចឹងក៏ប្រាប់ឲ្យអ្នកដុតខ្មោចហ្នឹងដុតមួយផ្លេតប៉ិនឲ្យរោលបានហើយយកមកវិញឲ្យវាឲ្យទៅជាវិបការៈមានន័យថាឲ្យវាខុសពីទម្រង់ដើមណាដល់ពេលដុតមួយផ្លេតមកអាដៃហ្នឹងវាក៏ញឹងក៏ញង់ហើយអាស្បែកហ្នឹងវារូលទៅវាខ្មៅទៅអីទៅពពិលហើយក៏គឺកោះចេញមកវិញមកហើយមុនលោកទៅលោកទៅមិនមែនទៅសោតអីទេណាលោកទៅគេអត់នៅនៅនឹងទេនៅតែលោកហ្នឹងលោកអង្គុយមើលតែឯងហ្នឹងអាហ្នឹងរបៀបបាំងស្គលមែនទេបើធ្វើចឹងល្អបើយកធូននឹងទៅសោតគួរតែធ្វើចឹងឲ្យបានត្រូវអានោះប្រវត្តិវាចឹងធូរអនិច្ចាវត្តសង្ខារាប្រវត្តិចឹងដល់ហើយលោកពិចារណាចានាមកគិតទៅរូបនឹងមកផ្លេតលោកវាប្រែអស់បាត់អស់
រូបមិញឃើញស្អាតចេះឥឡូវវាបាត់អស់គឺទៅសង្ខារទាំងឡាយអត់ទៀងមែនហ៎អត់ទៀងមែនមិញវាចេះឥឡូវវាចេះបាត់ហើយណែបែរលោកនឹកឃើញរឿងហ្នឹងដែលព្រះអង្គបរិញ្ញាមកបានលោកឧទានឡើងថាអនិច្ចាវតសង្ខារាឧបាទវយធម្មិណោហ្នឹងហើយអញ្ចឹងធម៌មួយមួយហ្នឹងមិនមែនជារឿងមកសោតយកសេរីសុស្ដីអីទេអត់សោះហ្មងហ្នឹងហើយហើយញាតិញោមប្រកេនចាហ្នឹងអាត្មាអត់សោតធម៌អីហ្នឹងខឹងណាស់ហើយពួរប្រពុតមានអីច្រើនទេបើកាលព្រះអង្គត្រាស់ដំបូងព្រះអង្គអត់ឲ្យសោះហ្មងខ្លាចមនុស្សច្រឡំហ្នឹងហើយបន្តក្រោយមកញាតិញោមចេះតែឆោតឆោតដូចយើងឥឡូវដែរគឺពួកអាចារ្យពួកអីគេឲ្យពួរច្រើននោះហើយគឺតេសដៀលថាសមណៈសក្យបុត្រនេះឲ្យបាយឆាន់ហើយគ្រាន់តែពួរតិចតួចមកឲ្យបានព្រះអង្គថាហើយឲ្យបន្តិចតើនឹងកុំឲ្យដូចថាពួកមនុស្សវាចូលអញ្ចឹងណាឲ្យគណថាដូចឲ្យស្គរគ្របអញ្ចឹងទៅដើម្បីឲ្យបានអង្គុយចិត្តទៅបានសំដែងបើមិនតែយើងមើងម៉ាត់ពេកគេអត់មកចិត្តដល់អត់មកចិត្តអត់អត់បានបយលតែប៉ុណ្្នឹងឯងវត្ថុអំណងមិនមែនរឿងហ្នឹងឯងមិនមែនថាឲ្យគេសប្បាយចិត្តឲ្យគេប្រគេននេះប្រគេននោះណូមិនមែនក្នុងន័យហ្នឹងឯណាគេថាបើសិនជាយើងដាក់ផាំងពេកទៅវាផ្អើលអស់សាទលែងបានបយលហ្នឹងឯងអញ្ចឹងបានផ្ញើថាញាតិញោមឲ្យតែនៅពេញចិត្តនឹងពោឲ្យតែនៅធ្វើបុណ្យប្រាថ្នាអញ្ចឹងចុះមកឲ្យឈ្មោះថា baby បរិស័ទហ្នឹងណានៅត្រូវការស្គរក្របហ្នឹងណាអញ្ចឹងពាក្យតសង្ខារធរគឺសំដៅទៅដល់រូបវេទនាសញ្ញាសង្ខារវិញ្ញាណនោះដែលវាកើតឡើងហើយរលត់ទៅវិញហើយបញ្ញាខណ្ឌនោះវាមិនមែនតែបោះវត្ថុជនអីរបស់ព្រះអរិយបុគ្គលក៏វានៅតែកើតហើយរលត់កើតហើយរលត់អញ្ចឹងរបស់ណាទាំងអស់តែវាកើតហើយរលត់ទៅវិញកើតហើយរលត់ទៅវិញហៅថាសង្ខារៈធម៌ស្អីក៏ដោយព្រៃព្រឹក្សាលតាវរភ្នំស្អីក៏ដោយឲ្យតែកើតហើយរលត់កើតហើយរលត់ឈ្មោះថាសង្ខារៈធម៌ណាប៉ិនមានពាក្យសង្ខារច្រើនទៀតដល់យើងនិយាយទៅជាច្រើនពេកសង្ខារដែលជាតួកម្មដែលប្រមូលឲ្យវាកើតរូបរាងកាយអាហ្នឹងគឺសង្ខារក្នុងបរិច្ចសមុប្បាទហើយមួយទៀតមានសង្ខារខណ្ឌនេះនេះសង្ខារខណ្ឌវាជាចំណែកមួយនៃខណ្ឌទាំង5ឃើញទេអញ្ចឹងបើគេសួរថាតើសង្ខារខណ្ឌជាសង្ខារធម៌ទេ Yes តើសង្ខារធម៌សុទ្ធតែសង្ខារខណ្ឌឬ No សំនឹងហើយមានសង្ខារដូចនៅក្នុងនេះនៅក្នុងកម្មបទតែមានសត្វនិងសង្ខារជាអារម្មណ៍ចឹងសង្ខារក្នុងកម្មបទនឹងមានន័យផ្សេងទៀតឧទាហរណ៍មានសត្វនិងសង្ខារជាអារម្មណ៍ដែលយើងសម្លាប់សម្លាប់នឹងគឺថាមានជីវិតសត្វនឹងជាអារម្មណ៍ហៅថាមានសត្វជាអារម្មណ៍ដល់មានសង្ខារជាអារម្មណ៍នឹងគឺមានបថៅមានកបិតមានកភ្លើងអាប្រដាប់ប្រដាដែលធ្វើឲ្យសម្លាប់សត្វណារបស់របស់ហៅថាសង្ខារកន្លែងហ្នឹងចឹងវាមានន័យច្រើនណាបើយើងមិនយល់ទៅដល់វត្ថុបំណងដែលព្រះអង្គនិយាយទៅយកអាពាក្យមួយយកមកឆ្លោះគ្នាទៀតឡើយអមួយទៀតសង្ខារនិងសសង្ខារណាសសង្ខារអសង្ខារនឹងអសង្ខារអ្នកខ្លះប្រែថាមិនមែនសង្ខារ
មែនទេអសង្ខាប្រែសង្ខាកន្លែងហ្នឹងប្រែថាបបួលដល់អសង្ខាប្រែថាមិនបបួលឃើញទេក្នុងចិត្តហ្នឹងណាដល់សសង្ខាបបួលប្រកបដោយការបបួលសសង្ខាណាវាមានន័យច្រើនចឹងប៉ិននេះឆ្លើយថាញោមម្ចាស់សំណួរបើថាមិនដឹងអីខ្លះទេស្មាននិយាយច្រើនពេកបំភ្លេចចោលល្អទៅក៏តែចាំថាកាលណានិយាយថាសង្ខារធសង្ខារធហ្នឹងគឺសំដៅថាស្អីកើតឲ្យវាលត់ទៅវិញស្អីដែលកើតឲ្យលត់ទៅវិញហៅថាសង្ខាហ្នឹងហើយហ្នឹងហើយបើហើយថាកើតលត់ទៅវិញវាមិនសុកអីវាវាទុកហ្នឹងហើយខណ្ឌដែលតម្រួតនេះយើងមើលបើសិនជាវាបន្តពីស្រាអាអញ្ចេះអត់តម្រួតទេតែបើបន្តពីកតទេអញ្ចឹងអាចតម្រួតបាននៅក្នុងក្បួនបល័យហ្នឹងណាហ្នឹងហើយបើសិនជាភ្ជាប់ជាមួយជញ្ជាក់យើងអត់យើងប្រើសម្រាយណាបើវានៅតែឯងនិយាយពីខណ្ឌតទេពាក្យថាខណ្ឌតទេបើនៅតែឯងសេខនោះយើងធោះអត់មានកយើងខទេប៉ុន្តែហេតុអីបានកន្លែងនេះរូបកខណ្ឌពីព្រោះក្បួនវេយ្យាករណ៍វាអាចតម្រួតបានលើខ្លួនឯងនិងលើជញ្ជនៈទី2អានឹងនៅលើក្បួនវេយ្យាករណ៍បល័យអមឺថ្មែបើកមើលនេះពាក្យអញ្ញាអេទៅមែនអត់មាននោះទេទៅណាអាត្មាដូចជាលុបចេញពីនេះហើយក្បួនវេយ្យាករណ៍ខ្ញុំជាអ្នកដែលតម្រួតលើខ្លួនឯងបានដូចជាពួកកខកនេះកខកចឆជដថដតថតនឹងអផងអូផងណាអាទី1ទី2ទី3ហ្នឹងណាអីជញ្ញនៈខ្លះតម្រួតលើខ្លួនឯងអត់បានទេដូចជាងោមានដែរឃើញងោតម្រួតលើខ្លួនឯងអត់មានកាំងងាអីទេណាវាមានក្បួនរបស់វាអាត្មាដល់បើកមើលបាននេះខ្លះតម្រួតបានទៅលើខ្លួនឯងតែអត់តម្រួតលើគេក៏មានដែរខ្លះអាចតម្រួតលើគេបានតែខ្លួនឯងអត់បានហ្នឹងហើយអានឹងលើក្បួនវិជ្ជាទៀតកាន់តែវែងឆ្ងាយមានអីទៀតទេណាអស់ហើយណាក្នុងពួកលោភៈមូលចិត្តមានណានៅក្នុងដួងណាដែលអត់ទិដ្ឋិអត់ទេប៉ុន្តែដែលមានអ្នកខ្លាំងហ្នឹងក៏មានតោសាំងជាបច្ច័យដោយបរិជាតបច្ច័យឧទាហរណ៍ថាខឹងខ្លាំងអីចឹងហ្នឹងវានាំឲ្យមានអ្នកហ្នឹងកើតខ្លាំងដែរប៉ុន្តែមិនមែនកើត the same time ទេ
អាមួយវាកើតទៅវារុញអាមួយទៀតឲ្យកើតឡើងក៏ប៉ុន្តែបើជាសម្បយុទ្ធបច្ច័យកើតជាមួយលោភៈហ្នឹងហើយនឹងប្រៀបផ្ទឹមដល់ពេលឲ្យចង់ផ្ទះធ្វើអីផ្សេងទៀតដោយកំរោលអីហ្នឹងវាចូលទៅតោស័កពេលវាកាត់ឆ្លោះគ្នាទៅវិញទៅមកវារុញគ្នាឲ្យមានកម្លាំងរហូតហ្នឹងហើយលោកចាស់អត់កណាចង់ទូសួរបលាយខណៈចាស់បងចាស់អឺលោកចាស់ពីយោពីគ្រូមួយស្មើនឹង17ខណៈចាស់ហ្នឹងហើយអឺហើយក្នុងហ្នឹងមានជីវ័ន7កាត់អាចជាកុសលឬអកុសលហឺប៉ុន្តែនៅបន្ទាប់មកអឺដូចថាអត់ទាន់បានដឹងថាវាជាអីហោះហេតុអីបានជាកុសលឬអកុសលអាចកើតបានកុសលអកុសលវាដោយបកតោបនិស្សយបច្ច័យមកហ្នឹងឯងធម៌ទាំងឡាយជាអនត្តាយើងអត់អាចកំងវាបានទេប៉ុន្តែគ្រាន់តែកុសលឬអកុសលហ្នឹងអត់ទាន់មានកម្លាំងខ្លាំងទេហ្នឹងឯងបើយើងនិយាយពីម៉ាស៊ីនហ្នឹងទៅមកឆេះដបងតិចតិចចឹងណាវាអត់តមានកម្លាំងមែនទេនេះព្រោះអីបានវាកើតមក automatically ដោយម្នាក់បកកតោបនិស្សយបច្ច័យមានន័យថាដោយការសន្សំរឿយរឿយរបស់យើងសន្តានយើងអីច្រើនដោយអីឲ្យទៅប៉ះអីតិចខឹងអាហ្នឹងមកមកជ្រាបមកមកហ្នឹងរូបផុតទៅដល់មโนទ្វាខឹងខ្លាំងយកបដាហ្នឹងហើយបើថាធ្លាប់សន្សំចិត្តស្ងប់ជាស្រ័យល្អមកប៉ះរឿងល្មមមុំក៏វាកើតកុសលកើតមកហើយមកដល់នេះចេះចាណាវាពាក់ព័ន្ធនឹងការសន្សំនិយាយរួមវាកំងខ្លួនឯងក៏អត់កើតប៉ុន្តែជីវ័នដែលដំបូងបំផុតដែលមិនតាន់ដឹងជាអីហ្នឹងជាកុសលក៏ដោយអកុសលក៏ដោយមិនសម្រេចជាកម្មឲ្យដាច់កម្មបត់ឬក៏ឲ្យទៅជាបញ្ញាកិរិយាវត្ថុណាមួយឲ្យខ្លាំងអត់ទេហ្នឹងហើយអាចដាច់កម្មបត្តិទៅបានទាល់តែចិត្តដឹងបញ្ញត្តិហ្នឹងហើយមកតាមមโนទ្វា